Trời gì vậy? Nổ ngài nhớ ơi. ជូនពរឬអាចយកទៅភ្លឺដល់មកចូលវិហារមិនដែររសជាតិមិនដែរសាក់មើលមើលស្វាយខ្ចីអំបិលខ្ចីក្តាប់ចេកឯណាក្តាប់ចេកមួយណាបែរណាអូហេនហុយបងឯងអានេះស្អីគេប្រហុកចិញ្ច្រាំហ៎អំបិលប្រហុកចិញ្ច្រាំមើលមុខមកមកដាក់ប្រមាត់មកដាក់ដាក់អមឡាដាក់ហ៎ដាក់ម៉ាត់ណាដាក់អញយោវត្តណវត្តវត្តវត្តលឹកដាក់មួយម៉ាត់មកទាំងអស់មកអើឃើញមុខជូនតិចសោះអ្នកមើលតាម YouTube មិនបាច់ទេបងនេះហើយស្រាប់តែមកក្រោកក្រោកនេះណាគេឯករាជ្យតែឯងមកចានម៉ាត់មានអីនេះការចែកទៅនេះស្រាច់7រឹបសັບដើមក្នុងវត្តស្រាច់ការងារពោះអស់ទុកម្លេះសិនឆាន់ជួហេតដល់មកឆាន់បាយមកដល់ហើយ